ក្រុមបញ្ញវន្តនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យហៅកាត់ថា ថាសូមជំទាស់ទៅនឹងសេចក្តីសម្រេចរបស់តុលាការក្រុមគំពេញដែលបានកាត់ក្តីទាំងអយុធធរទៅលើក្រុមសកម្មជនបរិស្ថានមានលោកថនរដ្ឋាកញ្ញាភួនកែវរស្មីនិងកញ្ញាឡុងគុនធាជាដើមក្រោមបទចោទថាញុះញង់បង្កឲ្យមានការឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមលោកចាត់ទុកថាការកាត់ទោសនេះគឺជាចេតនាបែបផែនការយុទ្ធសាស្ត្រនយោបាយទុច្ចរិតក្នុងការបន្តសង្កត់សង្កិន ជ្រុលហួហេតទៅលើសិទ្ធិសេរីភាពស្របច្បាប់នៃប្រជាពលរដ្ឋជាម្ចាស់នគរដែលមានកាតព្វកិច្ចពេញលេញក្នុងការសម្រេចលើជោគវាសនាជាតិរបស់ខ្លួនលោកទាមទារឲ្យរដ្ឋាភិបាលនិងតុលាការខ្មែរទម្លាក់ចោលរាល់បទចោតនិងដោះលែងសកម្មជនបរិស្ថានទាំងនោះឲ្យមានសេរីភាពពេញលេញឡើងវិញដើម្បីឲ្យពួកគេអាចអនុវត្តសិទ្ធិស្របច្បាប់ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនិងច្បាប់អន្តរជាតិនានាស្ដីអំពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោ
ើវិសោធនកម្មលុបចោលមេត្រានៃច្បាប់ដែលចែងអំពីបទញុះញង់ឲ្យប្រព្រឹត្តបទល្មើសនៃក្រមព្រហ្មទណ្ឌចេញជាបន្ទាន់ព្រោះថាមេត្រានេះមេត្រានៃច្បាប់នេះមានខ្លឹមសាររឹតបន្តឹងសេរីភាពបញ្ចេញមតិនិងសកម្មភាពដើម្បីសង្គមជាតិរបស់ពលរដ្ឋយ៉ាងធ្ងន់ធ្ងរលោកសង្កត់ធ្ងន់ថាប្រសិនបើរាជរដ្ឋាភិបាលនិងរដ្ឋសភានៅតែបង្រួញលំហសិទ្ធិសេរីភាពរបស់ពលរដ្ឋជាបន្តទៅទៀតនោះស្ថាប័នរដ្ឋមួយនេះនឹងក្លាយទៅជាឧបករណ៍បង្កើនអំណាចរបស់ក្រុមឬបុគ្គលអ្នកក្តោបក្រាបអំណាចកាន់តែជ្រៅទៅមិនខានសាលាដំបងរាជធានីភ្នំពេញបានប្រកាសសាលក្រមកាលពីថ្ងៃទី5ខែឧសភាឆ្នាំ2021កាត់ទោសឲ្យយុវជនមេដាចលនាមេដាធម្មជាតិលោកថនរដ្ឋាលោកអាលិចកញ្ញាភួងកែវរស្មីកញ្ញាលងគុន្ធានិងកញ្ញាជាគុន្ធីនម្នាក់ឲ្យជាប់ពន្ធនាគាររយៈពេលចាប់ពី18ខែទៅដល់20ខែនិងពិន័យជាប្រាក់ចំនួន8លានរៀលផងដែរទោះជាយ៉ាងណាក៏ដោយមាត្រា41នៃរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាចែងថាពលរដ្ឋខ្មែរមានសេរីភាពខាងការបញ្ចេញមតិរបស់ខ្លួនសេរីភាពខាងសារព័ត៌មានសេរីភាពខាងការបោះពុម្ពផ្សាយសេរីនិងសេរីភាពខាងការជួបប្រជុំលើសពីនេះមាត្រា35ក៏បានចែងផងដែរថាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌នៃប្រទេសជាតិអ្នកវិភាគនយោបាយសង្គមបណ្ឌិតឡៅម៉ុងហៃបានសរសេរនៅលើគណនី Facebook របស់លោកនៅថ្ងៃទី6ខែឧសភាឆ្នាំ2021នេះថាការចោទប្រកាន់និងប្រន្ទាទោសដាក់ពន្ធនាគារលើសកម្មជនបរិស្ថានទាំងនោះពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតាមមាត្រា495នៃក្រមព្រហ្មទណ្ឌគឺមិនត្រឹមត្រូវនោះទេលោកបញ្ជាក់ថាពួកគេបានប្រើប្រាស់សេរីភាពបញ្ចេញមតិដោយសន្តិវិធីនិងមិនប៉ះពាល់ដល់កិត្តិយសអ្នកដទៃដល់សំណាមទម្លាប់ល្អរបស់សង្គមដល់សណ្ដាប់ធ្នាប់សាធារណៈនិងដល់សន្តិសុខជាតិអ្វីនោះឡើយក្រៅពីនេះទៀតក្រមសិទ្ធិមនុស្សអន្តរជាតិព្រមានថាការផ្ដន់ទាទូនេះគឺជាសញ្ញាយ៉ាងច្បាស់ថារដ្ឋាភិបាលនៅកម្ពុជានៅតែបន្តប្រឆាំងនឹងអង្គការចលនាមេដាធម្មជាតិដែលគ្រាន់តែធ្វើការដើម្បីការពារបរិស្ថានប៉ុណ្ណោះនោះនាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson អំពាវនាវឲ្យភ្នាក់ងាររបស់អង្គការសហប្រជាជាតិនិងម្ចាស់ជំនួយទាំងអស់នាំគ្នាទាមទារឲ្យបញ្ឈប់ការផ្ដន្ទាទោសដល់អយុត្តិធម៌ហើយត្រូវទាមទារឲ្យដោះលែងសកម្មជនបរិស្ថាន3រូបដែលត្រូវបានឃុំខ្លួនជាបន្ទាន់ដោយគ្មានលក្ខខណ្ឌយុវជនមេដាចលនាមេដាធម្មជាតិត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនយកទៅឃុំទុកក្នុងពន្ធនាគារកាលពីថ្ងៃទី3ខែកញ្ញាឆ្នាំ2020ដោយចោទប្រកាន់ពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមបន្ទាប់ពីពួកគេបានស្នើសុំជួបនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីសុំឲ្យលោកបញ្ឈប់ការលុបបឹងតមោកឬបឹងកប់ស្រូវបន្តទៅទៀត